ហើយមានខ្វល់នរណាស្រឡាញ់នរណាមិនស្រឡាញ់អីអ្នកណាស្រឡាញ់ក៏មិននៅជាមួយរហូតណាស្អប់ក៏មិននៅជាមួយរហូតយើងនៅជាមួយចិត្តរបស់យើងឯនេះទេតើបើចិត្តរបស់យើងជាកុសលចិត្តយើងជាសុខហើយចាំបាច់ខ្វល់ជាមួយអ្នកណាទៀតហ្នឹងឯងទេប៉ុន្តែមិនមែនបានដីថាយើងមិនគិតអ្នកតីទេណាសេចក្តីល្អនេះគឺថាអង់គ្លេសថា free ណាហ្នឹងឯងបានដីថាសេរីភាពសម្រាប់អ្នកដែលត្រេកអរជ្រះថ្លាអនុមោទនាបានទាំងអស់អត់មានកំណាញ់ប៉ុនទេហ្នឹងហើយឲ្យតែមានសមាទិដ្ឋិមកត្រេកអរគឺបានទៅសេចក្តីល្អហ្នឹងអាហ្នឹងគឺជាប្រយោជន៍ដល់មនុស្សដល់ទេវតាទៀតទេវតាក៏ចូលចិត្តជ្រះថ្លាគុណចាស់ជាមួយគ្នានឹងអ្នកដែលល្អហ្នឹងចឹងមើលមើលអានេះឯងដែលយើងត្រូវយល់គិតច្រើនពេកបានទេចឹងរឿងរ៉ាវក្នុងលោកនេះយើងអាចមកគ្រប់គ្រងអីហួងហែងឬក៏ចង់បានអីដោយចិត្តយើងអានឹងមកពីយើងមិនទាន់មានរមណីយដ្ឋានមិនទាន់មានមលុបមានជំរកចិត្តខ្លួនឯងវាចិត្តអាស្រ័យអ្នកដទៃចឹងនឹងឯងអញ្ចឹងបានថាអ្នកណាស្រឡាញ់អ្នកណាស្អប់ជាប់ត្រឹមហ្នឹងអ្នកណាដឹងអ្នកណាមិនដឹងប្រឹងតែល្អអាហ្នឹងគឺក្នុងសេចក្តីដែលថាមិនចាំបាច់អួតហ្នឹងឯងចាំបាច់អួតគឺសេចក្តីល្អហ្នឹងជាប្រយោជន៍សម្រាប់ចិត្តយើងមានសេចក្តីសុខដល់ទៅកម្រិតដែលចិត្តយើងមានសេចក្តីសុខជាមួយនឹងសេចក្តីល្អបានហ្នឹងហ្នឹងបានយើងយល់ថាអូរឿងសំខាន់វាមិនមែនត្រង់ឲ្យអ្នកទេដឹងហើយសរសើរអីអីគឺអត់ទេគឺវាសំខាន់ត្រង់ដែលថាចិត្តហ្នឹងបានជាសុខ។